ជំរាបសួរលោកស្រីប្រិមទស្សនិកជនទីក្រុងខណៈនេះខ្ញុំបាទសូមបង្ហាញជូនព័ត៌មានកីឡាជាតិដែលមានជាបន្តបន្ទាប់ដូចតទៅកិត្តិកម្មថ្ងៃទី5ខែកញ្ញាមានអ្នកចូលឈ្មោះរត់ព្រឹត្តិការណ៍ភិករ៉ាន់ជាង 2,000 នាក់នេះជាការបញ្ជាក់របស់អាយដាវ៉ាត់ចម្រើនអ្នកលេខាធិការគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា NOCC ដោយព្រឹត្តិការណ៍នេះក៏ផ្តោតលើការផ្សព្វផ្សាយនិងការការពារជំងឺមហារីកសូដានផងដែរអាយដាមប៉ាត់ចម្រើនជឿជាក់ថាភិករ៉ាន់ដែលត្រូវធ្វើនៅថ្ងៃទី13ខែតុលានឹងមានអ្នកចូលរួមចន្លោះពី 3,000 នាក់ទៅ 4,000 នាក់អាយដាមប៉ាត់ចម្រើនបានបញ្ជាក់ថាព្រឹត្តិការណ៍ភិករ៉ាន់ឆ្នាំ2024ធ្វើឡើងក្នុងគោលបំណងអបអរសាទរប្រជិច្ហ្វូណនដេជោការផ្សព្វផ្សាយពីបញ្ហាជំងឺមហារីកសូដានការជួយដល់មន្ទីរពេទ្យ Home Hospital ដែលជំនាញផ្នែកព្យាបាលមហារីកសូដាននិងបំផុសចលនាកីឡាដល់ប្រជាជនទាំងអស់អាយដាមវត្តចម្រើនបានបញ្ជាក់ទៀតថារត់គឺជាវិញ្ញាសាកីឡាសំខាន់ក្នុងការរក្សានៅសុខភាពរបស់យើងព្រោះយើងចូលរួមបង្កលក្ខណៈសប្បាយរីករាយផងនិងបង្កើតសុខភាពផងដែរយើងអបអរសាទរប្រជិច្ហ្វូណនដេជោយើងត្រូវនាំគ្នាបំផុសការគាំទ្រនេះជារៀងរាល់ពេលទាំងអស់គ្នាបើយោងតាមការបញ្ជាអាយដាមវត្តចម្រើនបានគូបញ្ជាក់នៅក្នុងសន្និសីទកាលពីថ្ងៃទី5ខែកញ្ញាព្រឹត្តិការណ៍នេះគឺមានអ្នកចូលរួមជាង 2,000 នាក់ហើយបានចុះឈ្មោះមុននឹងបិទត្រឹមថ្ងៃទី11ខែកញ្ញានៅសល់ពេល7មួយសប្តាហ៍កិច្ចលេខាធិការគូនេះរំពឹងថាអ្នកចូលរួមអាចកើនដល់ចន្លោះពី 3,000 នាក់ទៅ 4,000 នាក់ដែលឡែកពីឆ្នាំ2023ព្រឹត្តិការណ៍នេះមានអ្នកចូលរួម 3,600 នាក់សូមបញ្ជាក់ថាព្រឹត្តិការណ៍រត់នឹងធ្វើឡើងនៅថ្ងៃទី13ខែតុលាឆ្នាំ2024នៅមុខសួនវត្តបទុមវតីដែលមាន3វិញ្ញាសាចម្ងាយ10គីឡូម៉ែត្រ5គីឡូម៉ែត្រនិង2គីឡូម៉ែត្រកន្លះអាយដាមវត្តចម្រើនសំណពរឲ្យអ្នកចូលចិត្តការរត់ចោះឈ្មោះឲ្យបានច្រើនដើម្បីបំផុសគាំទ្រដល់ការរត់និងចលនាកីឡាមហាជនជាពិសេសការស្វែងយល់ពីបញ្ហាមហារីកសូដានកីឡាករ Cristiano Ronaldo គ្រប់គ្នាបានដឹងហើយថាគេគឺជា GOAT ក្នុងវិស័យបាល់ទាត់ពោលគឺឈ្នះពានរង្វាន់យ៉ាងច្រើនដល់ឡាយពេលនេះនៅមិនទាន់អត់ចិត្តបងឈានដល់ការប្រកួតប្រជែងក្នុងវិស័យ Digital បន្ថែមទៀតក្នុងបទសម្ភាសន៍មួយ CR7 ចង់បានចំនួនអ្នក follower ច្រើនជាង331លានអ្នកដែលជាចំនួនមួយច្រើនជាងគេក្នុងលោកខណៈបច្ចុប្បន្នអ្នកដែលច្រើនជាងគេគឺលោក Beast មានចំនួន331លានអ្នកគឺជាបរិសុទ្ធសញ្ជាតិអាមេរិកដែលជា YouTuber មួយដល់ល្បីឈ្មោះ Channel YouTube របស់ Ronaldo មានឈ្មោះថា You Are Cristiano បានបង្កើតឡើងរួចហើយនិងក៏បានជាប់ក្នុងកំណត់ត្រាមានចំនួនអ្នកចុច Subscribe បានច្រើនជាងគេក្នុងរយៈពេលត្រឹម12ម៉ោងបានច្រើនជាងគេក្នុងរយៈពេលត្រឹមតែ12ម៉ោងគឺមានចំនួនទៅដល់10លានអ្នក Subscribe ខណៈលោក Beast ត្រូវការពេលរហូតដល់132ថ្ងៃទើបមានអ្នកចូល Subscribe បានប្រហាក់ប្រហែលចំនួននេះភាពជោគជ័យដែលមានអ្នកចូល Subscribe បានលឿនយ៉ាងនេះបានបង្ហាញទៅកាន់ពិភពលោកថា Ronaldo ទទួលបានភាពជោគជ័យខ្លាំងទាំងក្នុងទីលាននិងក្រៅទីលានហើយសេចក្តីប្រាថ្នារបស់គេក៏នឹងទទួលបានជោគជ័យតាមនោះដែរកីឡាករ Cristiano Ronaldo រកបានគ្រាប់ទី901សម្រាប់អាជីពបាល់ទាត់របស់គេនៅជាគ្រាប់បាល់ដើម្បីជួយជម្រើសជាតិពតកាឲ្យឈ្នះទៅលើក្រុមជម្រើសជាតិ Scotland ក្នុងលទ្ធផល2-1សម្រាប់ការប្រកួតបាល់ទាត់ Nations League កាលពីយប់មិញនេះនៅទឹកដីប្រទេសពតកា
ក្របបាល់ជ័យជំនះនេះកើតឡើងនៅចុងម៉ោងពោគឺនៅនាទីទី88ទៅហើយបន្ទាប់ពីកីឡាករ Scott MC Terminal ដាក់មួយក្របនាំមុខមុនតាំងពីនាទីទី7និងក្របបាល់តាមស្មារតីកីឡាករ Bruno Fernandes នៅនាទីទី54កីឡាកររ៉ូណាល់ដូបានចូលលេងពេញតង់90នាទីទេពោគឺបដូរចូលនៅវគ្គទី2ហើយក្របបាល់ដែលគេរកបានទី901នោះបានពីការកាត់ឲ្យយ៉ាងស្អាតរបស់កីឡាករ Nuno Mendes កត្រឹមសប្តាហ៍ទី2នេះព័ត៌កាមាន6ពិន្ទុពេញកាន់កាប់កម្ពុជាគណៈស្កុតឡែនមិនទាន់ស្គាល់ជាថាឈ្នះទេនិងស្ថិតនៅបាតតារាងពូអេវ៉ន់លោកស្រីប្រិមទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកចូលរួមលេងកីឡាទាំងអស់គ្នាជាឆ្ងាយពីគ្រឿងញៀនគណៈពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា